ក្នុងជំនួបរវាងគណៈប្រតិភូវិទ្យុជាតិខ្មែរនិងវិទ្យុជាតិថៃនៅឯប្រទេសថៃលោកស្រីសូមុនផានកុសុនសេរីសិទ្ធប្រធានផលិតកម្មវិធីនៃវិទ្យុជាតិថៃបានឲ្យដឹងថាវិទ្យុជាតិថៃនឹងខិតខំស្នើកញ្ចប់ថវិកាពីរាជរដ្ឋាភិបាលរបស់ខ្លួនដើម្បីបើកដំណើរការផ្សាយកម្មវិធីភាសាខ្មែរឡើងវិញបន្ទាប់ពីបានបិទមួយរយៈលោកស្រីបានថែមថាកម្មវិធីនេះអាចធ្វើឡើងក្នុងរយៈពេល15នាទីដែលផ្សព្វផ្សាយព័ត៌មានពាក់ព័ន្ធទៅនឹងបញ្ហាច្បាប់ថ្មីៗរបស់អាជ្ញាធរថៃនិងព័ត៌មានផ្សេងៗទៀតដើម្បីជាប្រយោជន៍ដល់មន្ត្រីការទូតអ្នកទេសចរអ្នកជំនួញនិងពលករកម្ពុជាឲ្យបានដឹងជ្រួតជ្រាបទាំងនេះគឺជាកត្តាចម្បងដែលធានាបានសុវត្ថិភាពនិងភាពស្របច្បាប់លោកច័ន្ទភិរាប្រធាននាយកដ្ឋានផ្សាយនៅបរទេសនៃអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជាបានគាំទ្រទាំងស្រុងចំពោះគម្រោងបើកការផ្សាយកម្មវិធីភាសាខ្មែរឡើងវិញនៅក្នុងម៉ោងណាមួយនៃវិទ្យុជាតិនេះគឺជាការបង្ហាញពីការយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋខ្មែរដែលកំពុងតែស្នាក់នៅក្នុងប្រទេសថៃឲ្យទទួលបានព័ត៌មានកាន់តែទូលំទូលាយនេះខ្ញុំសូមសុខមន្តពីកម្មវិធី 60Hz